ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាអ្នកវិទ្យាសាស្ត្រសន្និដ្ឋានថាដុំថ្មខ្មៅវែងហើយធំមានរាងដូចកន្ទុយបារីជាយានអវកាសរបស់អេលៀនមកអង្កេតផែនដីចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លេខ Channel នាងខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាសអាមេរិកកាលពីប៉ុន្មានឆ្នាំមុនចាសចាសកាលពីឆ្នាំមុនចាសសូមទោសចាសកាលពីឆ្នាំមុនមានចាសថ្មខ្មៅមួយយ៉ាងរាងដូចជាកន្ទុយបារីបានធ្វើដំណើរក្នុងលំហអាកាសកាត់តាមប្រព័ន្ធព្រះអាទិត្យ Solar System ចាសមកជិតផែនដីរបស់យើងចាសយោងតាមការសិក្សាស្រាវជ្រាវរបស់ក្រុមសាស្ត្រាចារ្យល្បីៗនៅសាកលវិទ្យាល័យ Harvard ចាសដំបូងឡើយក្រុមតារាវិទូគិតថាវាគ្រាន់តែជាអាចផ្កាយមួយប៉ុណ្ណោះប៉ុន្តែនៅពេលដែលគេសិក្សាស្រាវជ្រាវពីវាបន្តពួកគេបានសន្និដ្ឋានថាថ្មខ្មៅនេះមិនមែនជាអាចផ្កាយទេតែវាជាយានអវកាសរបស់ពួកអេលៀនចាគឺមនុស្សក្រៅភពហ្នឹងចាដែលបានជិះមកអង្កេតភពផែនដីនេះយោងតាមសារព័ត៌មាន CNN ដែលបានចេញផ្សាយក្នុងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2018ចានេះបងប្អូនរូបភាពហ្នឹងចាចាតារាវិទូទាំងអស់នោះបានដាក់ឈ្មោះវត្ថុដែលគេសង្ស័យថាជាយានអវកាសរូបរាងចម្លែកនេះថាចាអូមូមូដែលមានន័យថាអ្នកនាំសារពីចម្ងាយតារាវិទូនៅក្នុងរដ្ឋហាវីចាបានប្រទះឃើញក្នុងខែតុលាឆ្នាំ2017កន្លងទៅចាពួកគេអាចចាប់យករូបរាងវាចាបានដោយសារតែការឆ្លុះកៅចិត្តឈ្មោះផាន់ស្តាវ័នចាពីផែនដីទៅចាក្រុមតារាវិទូបានបន្តថាវត្ថុចម្លែកអូមូមូចាដែលមានទំហំធំខ្លាំងណាស់ស្របពេលដែលវាធ្វើដំណើរក្នុងល្បឿនចាគឺប្រមាណជាចា305431គីឡូម៉ែត្រក្នុង1ម៉ោងមិនតែប៉ុណ្ណោះពួកគេសន្និដ្ឋានថាអូមូមូជាយានអវកាសមួយដែលពួកអេលៀនមានចេតនាបញ្ជូនមកស៊ើបព័ត៌មានផ្សេងៗទាក់ទងនឹងភពផែនដីចាពួកគេអះអាងទៀតថាចាអូមូមូនេះមិនមែនជាផ្កាយដ៏កន្ទុយដោយសារតែពួកគេពឹងផ្អែកលើល្បឿនរបស់វានិងផ្កាយដ៏កន្ទុយដោយឈរលើទ្រឹស្ដីចាអាល់ហ្គាស៊ីងចាតាមទ្រឹស្ដីអាល់ហ្គាស៊ីងបានបញ្យល់ពីបាតុភូតដែលធ្វើឲ្យមានផ្កាយដ៏កន្ទុយដំបូងឡើយផ្កាយដ៏កន្ទុយគ្រាន់តែជាថ្មធំហើយត្រជាក់មួយប៉ុណ្ណោះចំហាយត្រជាក់ដែលមានផ្ទុកនៅផ្ទៃខាងក្នុងថ្មនេះគឺសុទ្ធតែជាឧស្ម័នឬហ្គាសចាដែលជាធាតុចាសំដៅដែលជាហេតុធ្វើឲ្យផ្កាយនេះអាចរសាត់ពេញលំហអាកាសបានចាប៉ុន្តែបើផ្កាយនេះរសាត់ទៅប៉ះព្រះអាទិត្យនោះកម្ដៅរាប់ពាន់អង្សាដែលចាំងចេញពីព្រះអាទិត្យនឹងដុតកម្លោចឧស្ម័នដែលមានផ្ទុកនៅក្នុងនោះបាយធ្លាយចេញមកក្រៅនេះហើយជាបាតុភូតដែលធ្វើឲ្យមានផ្កាយដុះកន្ទុយចាជាទូទៅ
កាយដ៏កន្ទុយមានលបឿនលឿនដាច់កន្ទុយភ្នែកប្រៀបធៀបនឹងលបឿនអូមូមូវត្ថុដែលគេសង្ស័យថាជាយានអវកាសរបស់ពួកភពផ្សេងគឺខុសគ្នាឆ្ងាយណាស់អូមូមូមានលបឿនយឺតជាងហើយក៏មានចាស់មិនឃើញមានសន្តានចាស់សុំទោសមិនឃើញចាមិនឃើញមានសន្តានដីដែលមានភាពស្រដៀងឬដូចគ្នានឹងផ្កាយធម្មតាដែរចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា